នេះនៅសៀមរាបមែនឬក៏ Ruby កំពុងតែនៅក្រៅប្រទេស Ruby នាំអ្នកទាំងអស់គ្នាទៅលេងសៀមរាប Hotel នេះស្អាតខ្លាំងណាស់មាន private pool នៅក្នុងនោះទៀតបងដែលជូន Ruby ធ្វើបន្ទប់នេះរូបរាងណាស់មកដល់បន្ទប់ព្រាមកន្លែងដែល Ruby ស្រឡាញ់ជាងគេគឺគ្រែគេងដោយសារមានកញ្ចក់ដែលអាចមើលឃើញ view នៅខាងក្រៅបានផ្លូវដើរទៅបន្ទប់ទឹកគឺ outdoor មានធម្មជាតិខ្លះដូច្នេះយើងមិននៅតែក្នុងសន្និចិត្តរហូតទេបន្ទប់ទឹកធំស្អាតនិងមានក្លិនក្រអូប Ruby មកគេងឲ្យលុយគេទេអត់បាន review ឲ្យគេទេណានេះនៅជួនខាងលើដែលយើងអង្គុយលេងនិងអាចមើល view នៅខាងក្រោមបាន Ruby ប្រញាប់ចុះទៅវិញដើម្បីហែលទឹកលេងបន្ទាប់មកងូតទឹករៀបចំខ្លួនដើម្បីទៅញ៉ាំអាហារពេលល្ងាចនៅអង្គរ Wildlife and Aquarium។ Ruby ស្ទើរតែមិនជឿថាសៀមរាបមានកន្លែងដែលធ្វើឲ្យភ្ញៀវទេសចរទៅទស្សនាបានប្លែកភ្នែកបន្ទាប់ពីទស្សនាប្រាសាទជាច្រើនដែលដូនតាខ្មែរមិនសល់ទុកឲ្យកន្លែងនេះដូចនៅក្នុងបាតសមុទ្រចឹងយើងអាចមើលឃើញត្រីតូចធំគ្រប់ប្រភេទដែលបានបន្តិចដល់កន្លែងដែលគេរៀបចំស្នាក់ឲ្យយើងលយត្រង់ថាមានលើកផ្លាក welcome on Ruby ទៀត Ruby ឡើង surprise ហ្មងចូលកន្លែងនេះបទពិសោធន៍ដូចនៅចិត្តត្រីមែនតើ Ruby ឡើងខ្លាចត្រីធំធំណាស់ដល់ដល់ស្រាប់តែឃើញគេរៀបចំតុអាហាររួមចាំពួកយើងមិនចាំយូរពួកយើងក៏រត់ទៅរកកន្លែងអង្គុយមើល view បងបង amazing ខ្លាំងហ្មងលើកទី1ដែលបានញ៉ាំអាហារដែលមានអារម្មណ៍ដូចជានៅក្រោមបាតសមុទ្រពិតៗមើលមុខម្នាក់ម្នាក់ឲ្យញ៉ាំស្រស់ដូចផ្កាកន្លែងនឹងចឹងម៉ាមីសរសើរ Ruby ថាថ្ងៃនេះទៅតែអញ្ជើញគួរឲ្យស្រឡាញ់ណាស់ដល់ម៉ោងញ៉ាំហើយម្ហូបក៏ឆ្ងាញ់ដែរណាបងបងខាងនេះជាអាងត្រីទឹកសាបទើបមានមច្ឆា show គេក៏មានអាងត្រីទឹកប្រៃដែរគេឲ្យយើងរើសនៅពេលដែល booking គ្រាន់តែខាងទឹកប្រៃអត់មានមច្ឆា show ទេ Ruby ឆ្ងល់ត្រីនេះមើលឃើញ Ruby អត់មិនហាមកចិត្តហាទៅវិញបាត់ចុងក្រោយសូមរំក្រំបាត់សមុទ្រមួយបត់សិនអរគុណដែលបានទស្សនាជួបគ្នាវីដេអូក្រោយ bye. Watch this, watch this big girl, wait, hooligan. 100. Hooligan.